ីបងប្អូនទាំងអស់គ្នាខ្ញុំមកពីក្រុងទី15មកបយោលើ5ចំណុចទី1ហ្នឹង Everest ទី2 Rain ទី3 East ទី4ហ្នឹង Salt and Pete ដល់ចុងក្រោយ Table មុនហ្នឹងចូលដល់ការលើមេទៀនផងពួកខ្ញុំ5ចំណុចខ្ញុំសូមឲ្យនាំខ្លួនជាមុនសិនខ្ញុំសុខាខ្ញុំឈ្មោះថារចនាចឹងចូលទៅដល់ការលើផងពួកEverest នឹងគឺនិយាយអំពីមជ្ឈមភាគសម្រាប់ការដាក់ពេលដែលស្រុកបន្ទូដើម្បីចង់ដឹងពីមជ្ឈមភាគតែក្នុងនោះហ្នឹងយើងដូចជាមានបន្ទូកណិតរូបប្រវត្តិចឹងយើងយកវាមកចូលគ្នាហើយចែកជា3ក្បាលឬមួយក៏ធ្វើតាម Everest ពេលដែលយើងធ្វើតាមរូបមន្តហ្នឹងវាអត់ធ្វើយើងខុសដូចជាយើងគ្រាន់តែចុចសញ្ញាស្មើហើយយើងដាក់អេបរ៉េតហើយក្នុងកញ្ចក់យើងគ្រាន់តែយកចំនួនបន្ទុករបស់អេហ្នឹងហើយបិទក្នុងកញ្ចក់មកយើងធ្វើមកវានឹងឡូតចំពីឲ្យយើងហើយចំណុចទី2គឺរ៉េរ៉េគឺជាចំណាត់ថ្នាក់ដែលអាចនិយាយបានថាយើងយកចំណាត់ថ្នាក់មួយក៏ឧទាហរណ៍ដូចជាខ្ញុំយកបន្ទុកខ្លួនឯងយកទៅប្រៀបធៀបជាមួយអ្នកទាំងអស់គ្នាដើម្បីដឹងថាបន្ទុកខ្ញុំនឹងអាចជាប់លេខប្រមាណក្នុងទាំងអស់គ្នាដូចជាមាន A ដល់ S ហ្នឹងមានបន្ទុក3ដែលសរុបហើយសម្រាប់ចំណុចហើយដើម្បីចង់ដឹងពីចំណាត់ថ្នាក់យើងគ្រាន់តែយកបន្ទូទាំង3ហ្នឹងយកពោចចូលគ្នាឬមួយក៏យើងបានសរុបជុំភាគយើងក៏អាចយកជុំភាគយកទៅធ្វើជាចំណាត់ថ្នាក់បានដែរហើយយើងគ្រាន់តែចុចសញ្ញាស្មើហើយចុចរ៉េហើយបិទមុខកញ្ចក់វានឹងឡូចទៅ number ហើយនឹង reference number ហ្នឹងគឺជាលេខជំនួសខ្លួនឯងហើយ reference ហ្នឹងគឺជាតម្លៃយកទៅប្រៀបធៀបតែយើងគ្រាន់តែយកតម្លៃខ្លួនឯងផ្លែកើតម្លៃខ្លួនឯងហើយមានមួយហើយយើងត្រូវយកបន្ទុកសរុបទាំងអស់គ្នាដែលមាននៅក្នុងហ្នឹងហើយបាត់មុខកញ្ចក់ប៉ុន្តែពីណាមួយថាពេលដែលយើងបាត់មុខកញ្ចក់ហើយយើងត្រូវតែយកបន្ទុកដែលយកពីធៀងនេះកូរ៉េឬមួយក៏បន្ទុកទាំងអស់គ្នាហ្នឹងត្រូវចងជាដុល្លារសិនឬមួយក៏ចុចF4 ទៅវានឹងចង់ដុល្លារយើងប៉ុន្តែបើចុចតែបានទេយើងចង់មួយមួយក៏បានដែរដាក់ប្រមូលទេទៅហើយបិទមុខចុចអ៊ីនធមមកនឹងចេញចំណាត់ថ្នាក់ឲ្យហើយមើលភ្នាក់ខ្ញុំគាត់នឹងយកតពីខ្ញុំរូបមន្ត X គឺជាការប្រៀបធៀបតម្លៃចាប់ពីពេលដើមតដូចយើងប្រៀបធៀបពីតម្លៃពី25ទៅឆ្នាំ10អញ្ចឹងតម្រៀបវាអញ្ចឹងយើង
យកមួយទៀតអឺ short order short order ណាកំណត់ពីតូចទៅធំពីធំទៅតូចអញ្ចឹងខ្ញុំចង់កំណត់អាយុពីតូចពីតូចមកធំដូចជានេះអឺដារីនគាត់អាយុ25ឆ្នាំតែខ្ញុំចង់ឲ្យពីតូចមកធំអាយុអញ្ចឹងខ្ញុំយកដារីនឲ្យគាត់អាយុ18ឆ្នាំណាឲ្យនៅលើ13ត្រៀមជួឲ្យត្រឹមត្រូវអញ្ចឹងតាណៃក៏អាយុ18ឆ្នាំប៉ុណ្ណាគឺក៏អាយុ20អញ្ចឹងយើងត្រៀមតាមអាយុងាយស្រួលមើលហើយដឹងថាណាគេខ្មែងតែបើយើងចង់ត្រៀមពីប្រាក់ចំណូលក៏បានព្រោះតែយើងចូលកន្លែងឆោតតែហើយយើងយកប្រាក់ចំណូលទៅយើងសម្រាប់យើងវាដូចចេះទៅចង់បានពីប្រាក់ខែផងគាត់មួយណាច្រើនដាក់ពីលើក៏បានមួយណាតិចដាក់ពីលើក៏បានគ្រាន់តែចូលshort order ទៅគឺយើងឃើញមានពាក្យគេឲ្យលើហើយចំណាយកន្លែងខ្ញុំទៅវិញគឺយើងនិយាយពីឲ្យត្រៀមផែនគឺយើងចង់បានផែនប្រុសឬក៏ផែនស្រីទៅទៅយើងត្រៀមពីឲ្យមាននៅជាមួយគ្នាI'm gonna get it.